សេសនៃការរៀនភាសាកូរ៉េថាដំបូងជាដំបូងដើម្បីទៅមើលការបង្រៀនរបស់ខ្ញុំសូមអ្នកទាំងអស់គ្នាចូលចុច Subscribe របស់ channel របស់នាងខ្ញុំផងចាសូមចុច Subscribe នៅលើប៊ូតុងពណ៌ក្រហមហើយចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានដំណឹងឬក៏វីដេអូថ្មីៗទៀតចាតើអ្នកទាំងអស់គ្នាកំពុងតែមានបញ្ហាក្នុងការរៀនភាសាកូរ៉េមែនទេអ្នកខ្លះគាត់គិតថាភាសាកូរ៉េដឹងរៀនមិនទេអាណាដៃណាជើងហើយគេសេមិនអីមិនអីញ៉ៃញ៉ៃមើលទៅដូចពិបាកដល់ហើយតែក៏ពិតអត់ពិបាកទេដល់ពេលយើងរៀនទៅយើងនឹងចាប់បានម្ដងតិចយូរយើងអាចស្ទាត់ដោយអក្សរខ្មែរដែរអញ្ចឹងគាត់ថាអក្សរកូរ៉េមុននឹងយើងចាប់ផ្ដើមរៀនយើងត្រូវតែស្គាល់ស្រៈនិងព្យញ្ជនៈអញ្ចឹងយើងទៅតាមណានទាំងអស់គ្នាតើនៅក្នុងភាសាកូរ៉េវាមានស្រៈនិងព្យញ្ជនៈអ្វីខ្លះនៅក្នុងភាសាកូរ៉េគេមានស្រៈព្យញ្ជនៈកូរ៉េនិងស្រៈនៅក្នុងភាសាកូរ៉េស្រៈដែលគេហៅថាមូអ៊ឺមនឹងចំនួន21បូកទាំងស្រៈផ្សំស្រៈផ្សំគឺដូចជាក្នុងភាសាខ្មែរនេះស្រៈផ្សំនៅក្នុងភាសាកូរ៉េស្រៈផ្សំគឺនៅខាងក្រោមនេះនៅក្នុងភាសាកូរ៉េវាមានហើយនឹងព្យញ្ជនៈចំនួន19គេហៅថាឆាអ៊ឺមព្យញ្ជនៈចំនួន19ហើយផាត់ឈីមនេះមានន័យថាជើងនៅដូចភាសាខ្មែរយើងគេមានជើងដែរហើយភាសាកូរ៉េក៏មានជើងដូចខ្មែរយើងចឹងដែរអញ្ចឹងយើងទៅមើលការបញ្ចេញសំឡេងទាំងអស់គ្នានេះគ្រាន់តែជាការបង្ហាញថានៅក្នុងស្រៈនៅក្នុងភាសាកូរ៉េមាន21និងមានព្យញ្ជនៈចំនួន19និងជើងមានសំឡេងប្រហែលជា7គឺសំឡេងគីយកនីអ៊ឺទីគឺរីអ៊ឺមីអ៊ឺប៊ីអ៊ឺយ៉ាងអញ្ចឹងវាមានសំឡេង7ព្យញ្ជនៈកូរ៉េនិងស្រៈនៅក្នុងភាសាចូលទី1យើងរៀនអំពីមូអ៊ឺមអំពីការបញ្ចេញសំឡេងស្រៈតើអ្នកទាំងអស់គ្នាអានតាមខ្ញុំទាំងអស់គ្នាទី1អាយ៉ាសំឡេងសតូចអយ៉អូស្ទឹងយើងហ្នឹងអូសុំទោសនិយាយលេងដែរអូយោស្លាប់ពីយកដាក់ស្រៈអូយោដល់ពេលថ្មិញចុះក្រោមអ៊ូសំឡេងពួកអសំឡេងធំអ៊ូយូអ្នកអង់គ្លេសយូតមកអេយេតមកអែយេសំឡេងអក្សរធំយេអ៊ឺខ្មែរយើងអ៊ឺអានដាក់អ៊ឺតមកអ៊ីដូចខ្មែរយើងអ៊ីអ៊ីអើយអ៊ីទៅណាមីងហ្នឹងហៅអ៊ីក្រេកស្រៈគេហៅអ៊ីបន្តមកវ៉ាវស្លាប់ពីវដាក់ស្រៈវ៉ា
anh đã quá tên á quá vậy anh thầu quá anh tao mới về tao mới cả đấy cái mình ăn về xong ăn về sợ về sạ bay ní vì hiền bật tranh sẽ lên sự điên kia dân bậc bạc nông ca bật tranh đọc cái giấy cái án cứ vì sự điên kia đằng ở này về anh đi về việc bác nâng cao trên xâm lệnh dân khó chăm tha sạ bay nắng vì mình sẽ lên sự điên cái này bật này đập về dân bậc cọp chấm mùi so mùi việc là pro tam lần đại hai việc sai từ lơ bịa dân chương trình làm lời sạ bịa anh ta mau vì là sao vì nữa wo tao ơi tao là dân từ mới cả vì mình sẽ lên bay sự điện này cứ xong là sao quê đôi kia tao dân từ mới cả trên xâm lên được ở cái này 왜 nhưng mà rồi dân mới cả trên xâm lên một cái quê vì là nên là sao là nhóm bạn là nên chắc vì trình sẽ lẽ cả vì trình sẽ lẽ cả của nhóm đã trở làm á ní cái chiếc chân nè chân nè về miền man mình đọc làm buồn thôi dân chân nè miền đọc làm buồn vì miền này cái là cứ này ní cái chiếc chân nè ôi bả sợ hay ní chân nè tỏ tình môi cái an tha kỳ yok cái miền sẽ là sao khmer dương vì miền sẽ là sao khô nâng khô vì miền sẽ lên bay nâng trắng vì miền sẽ điền gì cái này bên tay kỳ yok này cứ sẽ là sao thom bây giờ dânประกอบ ជាមួយស្រៈឬក៏ជាអ្នកប្រកបជាមួយនឹងស្រៈវាគឺវាsẽ là sao thom ពពួកអមកទៅទៀតនាងខ្ញុំនឹងប្រាប់ពីការបែងចែកពួកអនិងពួកអឥឡូវយើងគ្រាន់តែរៀនចំណាំថាគីយកតំណាងឲ្យអក្សរអីគេហើយទីគឺតំណាងឲ្យអក្សរអីគេនៅក្នុងភាសាខ្មែរយើងនេះអានថាទីគឺមានស្លេអក្សរតថខ្ញុំមិនអានថាទីគឺមានស្លេអក្សរអីមានស្លេអក្សរអីទេខ្ញុំគ្រាន់តែប្រាប់ពីការបញ្ចេញសំឡេងហើយរឿងអក្សរតំណាងឲ្យអក្សរខ្មែរយើងចំណាំខ្លួនឯងទៅមីអ៊ឺមsorry លុបនេះចោលសិនញ៉ៃពេកមីអ៊ឺមបន្ទាប់មកក៏វ៉ាន់តែជីមីអ៊ឺមស៊ីអត់គេអានស៊ីអត់យើងស៊ីអត់ហ្នឹងតែអានស៊ីអត់តមកជីអឺតខីយកភីអឺបនីអឿនរីអ៊ឺប៊ីអឺប
bị ướp yên yên chi ướt thi gứt hiền hai nâng sạ chân chân nè xòm miên sang tầm miên bị buộc cho nên chẳng cứ miên sang vì một chẳng những đã tập bị sang được tê và bị sang vì một mó sang kỳ gứt sang bị ướp sang xiốt sang chỉ ướt thế này dương điền penang sân dương tình tình sạ nâng sinh chân ai chăm sân tác chăm chân đó là việcประกอบในviệcក្រោយហើយនិយាយទៅភាសាកូរ៉េវាងាយស្រួលក្នុងការចំណាំតែវាមិនវាអត់ញ៉ៃច្រើនពួកឯងchânវាតិចវាមានតែ19ហើយនឹងស្រាក់វាមានតែ21អញ្ចឹងយើងអាចចំណាំបានលឿនហើយយើងត្រូវចំណាំថាគីយកនឹងតំណាងឲ្យអក្សរខ្មែរមានសលេអក្សរខ្មែរសម្លេងធម្មអញ្ចឹងដើម្បីយើងងាយស្រួលក្នុងការប្រកបបើយើងអត់ចាំថាគីយកសលេអក្សរខ្មែរធម្មទេអញ្ចឹងដល់ពេលយើងទៅរៀនប្រកបយើងពិបាកអញ្ចឹងយើងត្រូវតែទិញទាំងអស់នឹងឲ្យចាំសិនហើយនៅវីដេអូក្រោយយើងនឹងចាប់ផ្ដើមរៀនប្រកបអញ្ចឹងថ្ងៃនេះយើងជួបគ្នាប៉ុណ្ណឹងសិនចាំជួបគ្នានៅវីដេអូក្រោយបាយបាយ